សួស្តីបងប្អូនបាទនេះពាក់ព័ន្ធនឹងកូនក្រួចកូនក្រួចហើយមានកូនមាន់មួយផងនៅហ្នឹងណាបាទចង់បញ្ជាក់ទៀតនៅក្នុងវីដេអូនេះអឺចង់បញ្ជាក់ពាក់ព័ន្ធនឹងទឹកណាបងប្អូនការចំកូនក្រួចអឺចឹងកូនក្រួចបងប្អូនចំច្រើនតែមានបញ្ហាគឺពីពាក់ព័ន្ធនេះនេះលើនេះកម្ដៅណាបាទហើយទី2នេះអឺចានទឹកតូចយើងដាក់ឲ្យវាណាបាទទឹកអញ្ចឹងកាលណាបងប្អូនដាក់កម្ដៅបានល្អហើយប៉ុន្តែសំទឹកកាលណាយើងដាក់ច្រើនពេកវាហូរហៀវាអាចអឺកពុកណាពេញពេញខាងក្រោមបាតហ្នឹងគឺកូនគូច្បាស់ជាងាប់100%គឺងាប់តែម្ដងទាំងទួយទាំងមាន់គឺងាប់automatic បាទកាលណាយើងដាក់អំពូអញ្ចឹងវាងាយដាក់អំពូនេះគឺល្អសម្រាប់កម្ដៅប៉ុន្តែក៏វាងាយធ្វើឲ្យរំហួតទឹកសំណើមហ្នឹងចូលជាំពេញហ្នឹងហើយចឹងកូនគួចវាមន់គឺវាចាញ់ពាក់ព័ន្ធនឹងសំណើមសំណើមទឹកសំណើមហ្នឹងខ្លាំងពេកគឺធ្វើកឲ្យមានបញ្ហាបញ្ហាភ្លាមតែម្ដងណានិយាយទៅងាប់លឿនចឹងអានេះព្យាយាមដាក់ទឹកតិចតែយើងដាក់ច្រើនដងដែរព្រោះសារវានៅតូចតូចចឹងក៏វាការដែលវាទឹកក៏វាអត់ច្រើនបានដែរចិត្តឲ្យខ្វះប្រហែលណាកន្លះជ្រុលគឺជារយហើយព្រោះនៅបាតហ្នឹងវាមានតាំងពីអាចរបស់វាណាបាទអាចមានទាំងអាចមានទាំងពីចំណីចឹងកាលណាទឹកសំណើមទឹកវាទៅក្នុងច្រើនពេកវាធ្វើឲ្យរំហួតធ្វើឲ្យកើតមានអាម៉ូញ៉ាអាម៉ូញ៉ាភាយមកគឺកូនមាន់នឹងគួចហ្នឹងគឺអឺងាប់លឿនបំផុតណាជាទីមួយក្នុងការចំកូនអមកូនមាន់ក្រូចណាបាទវាក្នុងការស្អំចឹងកាលណាយើងស្អំយើងប្រយ័ត្នពាក់ព័ន្ធទឹកហ្នឹងទឹកហ្នឹងសំខាន់ដែរម្ដងណាបាទទឹកហ្នឹងសំខាន់ដែរម្ដងហើយកម្ដៅធ្វើម៉េចរក្សាកុំឲ្យជ្រុលពេកក្នុងរយៈពេលដែលវាញាស់ដំបូងកម្ដៅ35 36សំរុំថ្ងៃពីរថ្ងៃដំបូងណាវាត្រូវការកម្ដៅហប់តិចថ្ងៃពីរថ្ងៃដំបូងដល់ពេលបន្តទៅយើងបន្ថយវាទៅណាមួយទឹកមួយលេខមួយទឹកមួយលេខអញ្ចឹងទៅមើលតាមសារវិទ្យាតែនៅតំបន់បងប្អូនតិចឬមួយក្ដៅប៉ុន្តែដំបូងដាក់ហប់តិចទៅណាហើយទឹកព្យាយាមដាក់តិចតួចបំផុតណាហើយគាត់ឲ្យយើងដាក់ច្រើនដងទៅណាបាទហ្នឹងជំរាបមានប៉ុណ្ណឹងបងប្អូនចាំច្រើនមានបញ្ហាអាពេលតូចទេណាតូចពីច្រើនចាំតូចពីច្រើនច្រើនតែអឺមានបញ្ហាមានបញ្ហាងាប់ជាប្រចាំថ្ងៃរូបហ្នឹងហើយពេលរូបនិយាយរួមគឺចាំអត់សល់10អីហ្នឹងទៅកូនមន់សល់2 3អាហ្នឹងមានថាយើងអត់ចាំអត់សមហើយហើយអា2 3ហ្នឹងគួយទៅស្រកថ្នាំមើលជំងឺអាហ្នឹងមានបញ្ហាចាំអត់ត្រូវគោលការណ៍ណាបាទដល់ពេលចាំត្រូវគោលការណ៍សល់ច្រើន10សល់9 8 9ហើយហើយអត់ឈឺទៀតអត់បាក់មើលទេការធំធាត់លឿនរហ័សលឿនតែកូនមកយើងថែបានពីតូចល្អហើយធំឡើងក៏ងាយឈឺដែរអត់យើងជួបបញ្ហាតែពីតូចយ៉ាប់ហើយធំឡើងក៏អត់ស្រួលដែរណាបាទថែរក្សាពីតូចមែនតើអរគុណ។